Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តជ្រៀងពីរស់ហើយរូបសម្រស់ស្រស់ស្អាតទៀតមានអនាគតមួយបត់ស្រីបត់ស្ពានកំពង់លួងប្រើដង្ហើមបានវែងល្អណាស់គួរជួចិត្តនៅក្នុងសប្ដាហ៍ទី2នេះកម្មវិធី Idol Cambodiaពោពេញទៅដោយបេក្ខជនមានសមត្ថភាពជាច្រើនបានប្រគួតប្រជែងគ្នាដើម្បីយកយះទីគណៈកម្មការទាំង3ឈ្មោះទៅកាន់វាខាងមុខទៀតតែខណារីម្នាក់ម្នាក់មានវ័យទៅតែ14ឆ្នាំប៉ុណ្ណោះតែរូបសម្រស់របស់នាងពិតជាស្អាតខ្លាំងណាស់សម្លេងរបស់នាងក៏ពិតជាមិនធម្មតាដែលច្រៀងចម្រៀងមួយបទនេះប្រើបង្ហើមបានល្អហើយមានមនោសញ្ចេតនាទៀតក្មេងស្រីដែលមានរូបសម្រស់ស្រស់ស្អាតហើយច្រៀងពីរោះនេះមានឈ្មោះកុមារីឈួនស្រីណងមានអាយុ14ឆ្នាំមកពីខេត្តព្រៃវែងច្រៀងបទស្ពានកំពង់លួងចង់ដឹងថាក្មេងស្រីដ៏ស្រស់ស្អាតសោភាម្នាក់នេះច្រៀងពីរោះដល់កម្រិតណានោះសូមប្រិយមិត្តទស្សនាវីដេអូខាងក្រោមមកជួបខ្ញុំនឹងព័ត៌មានទី2មើលទៅវិទ្យាណាស់ជីវិតកម្មការនីហូបបាយថ្ងៃជាមួយក្តាមប្រៃបាយថ500រៀលលំបាកប៉ុណ្ណឹងហើយនៅគេថាលុយរត់បាត់ដោយសារកម្មករទៀត Facebook វីដេអូមួយឃ្លីបត្រូវបានគេបង្ហោះនៅលើបណ្ដាញសង្គម Facebook ត្រូវបានអ្នកលេង Facebook ជាច្រើនបានធ្វើការចែកចាយរំលែកគ្នាហើយនៅក្នុងវីដេអូមួយឃ្លីបនេះបានបង្ហាញពីសកម្មភាពរបស់កម្មការនីរោងចក្រកំពុងតែហូបបាយពីថ្ងៃត្រង់ជាមួយម្ហូបមានដូចជាបាយមួយថង500រៀលលាយហាលក្តាមប្រៃដោយខំប្រឹងត្បិតត្បៀតដើម្បីសល់ថវិកាដើម្បីផ្គត់ផ្គង់គ្រួសារដោយបាយមួយពេលមិនស្មើកាហ្វេប្រេងមួយកែវផងដែលមើលទៅពិតជាគួរឲ្យអាណិតណាស់តែកម្មការនីមិនបានភ្លេចទេនៅសម្ដីរបស់លោកឈឿនវុនដែលនិយាយថាថវិការត់បាត់ដោយសារតែកម្មការនីរោងចក្រធ្វើពុតជាឈឺហើយបន្លំកាប់គេលួចរត់កម្មការនីរោងចក្រទាំងនោះបាននឹងហូរចិត្តថាពូគាត់លំបាកប៉ុណ្ណឹងហើយនឹងមានអ្នកមករករឿងថាលួចរត់បាត់ដោយកម្មការនីរោងចក្រទៅវិញយ៉ាងណាមិញបន្ទាប់ពីឃើញវីដេអូមួយឃ្លីបនេះរួមមានមហាជនជាច្រើនបាននាំគ្នាសម្ដែងអារម្មណ៍អាណិតអាសូរយ៉ាងខ្លាំងទៅដល់បងប្អូនកម្មការនីយើងព្រោះតែជីវភាពខ្វះខាតទើបនាំគ្នាមកធ្វើការនៅទីក្រុងឃ្លាតពីគ្រួសារឆ្ងាយពីផ្ទះសម្បែងឃ្លាតពីឪពុកម្ដាយដើម្បីប្រាក់យកទៅផ្គត់ផ្គង់គ្រួសារនិងចិញ្ចឹមជីវិតសូមទស្សនាវីដេអូខាងក្រោមសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា